អ្នកប្រដាល់គុណខ្មែរប្រភេទគីឡូធ្ងន់របស់កម្ពុជាកីឡាករប្រធំសម្ណាំងបានសាងទឹកគេឈ្មោះយ៉ាងត្រដាច់លើវិស័យប្រដាល់គុណខ្មែរ ដែលបានផ្តួលកីឡាករបរទេសជាងខ្លាំង6ដងឲ្យសន្លប់ផ្ទួនផ្ទួននៅលើសង្វៀនប្រដាល់ធ្វើឲ្យអ្នកគាំទ្រគន់ខ្មាសសម្ដាយនឹងការភញាក់ផ្អល់ជាខ្លាំងយ៉ាងណាក៏មាននឹងការជជែកដេញដោលគ្នាពេញបណ្ដាញសង្គមក្រៅពីបៃតធ្លៀកតម្លៃខ្លួននឹងការឡើងប្រកួតរបស់កីឡាកររូបនេះនឹងមិនស័កសំនឹងសមត្ថភាពរបស់គេគណៈមហាជនបានរិះគន់ដល់មន្ត្រីសាព័ន្ធគន់ខ្មាសថាការគ្រប់គ្រងនៅមានកម្រិតនឹងមិនចេះថែរក្សាកីឡាករល្អល្អ ព្រោះបើតម្លៃខ្លួននៅតែទីបែបនេះមិនយូទេកីឡាករល្អៗនិងរថចរអស់ជែកជាមិនខាន។មហាជនគន់ខ្មែរបានបើកលើការវិនិច្ឆ័យពីតម្លៃខ្លួនរបស់កីឡាករព្រមសំណាងលឿនបណ្ដាញសង្គមយ៉ាងក្តៅគគុកក្រោយពីកីឡាករកម្ពុជារុកនេះបានបង្ហើបតាមទំព័រ Facebook របស់ខ្លួនខណៈដែលកីឡាករជើងខ្លាំងថៃម្នាក់ចង់ជួបរុកគេហើយទាមទារតម្លៃខ្លួនខ្ពស់រហូតដល់ទៅ2សែនបាតឬស្មើប្រហែល76,000ដុល្លារ។ តាមរយៈទំព័រ Facebook របស់កីឡាករព្រំសំណាងបានសរសេរនៅសារយ៉ាងខ្លីថាបើចង់វាយជាមួយខ្ញុំតម្លៃខ្លួនតែ4-500ប្រហែលខ្ញុំបានហើយខ្ញុំខ្លាចបុកក្រខ្ញុំរងចាំ ភ្លាមៗអ្នកលេងបណ្ដាញសង្គម Facebook បាននាំគ្នាបញ្ចេញមតិយុបល់ជាហូហែដោយអ្នកខ្លះបានលើកឡើងថាបងនិយាយអញ្ចឹងអាណិតបងខ្លោចចិត្តបានមិនដល់700ដុល្លារផងតម្លៃខ្លួនបងសុំតែបានតម្លៃខ្លួន900ដុល្លារទៅ1000ដុល្លារបើបងប្រកួតឈ្នះរហូតអញ្ចឹងរីឯអ្នកខ្លះទៀតបានលើកឡើងថា គូតែឲ្យដំណ ্লাই ខ្លួនបងខ្ពស់ព្រោះបងមិនដាល់ធ្វើឲ្យអ្នកគាំទ្រខកបំណងទេហើយប្ដួលជើងខ្លាំងឲ្យសំណប់ច្នាល់នាំមកហើយគុណខ្មែរយើងមិនសូវមានគីឡូធ្ងន់ដូចបងទេកីឡាករដូចបងនៅប្រទេសគេវិញគឺបានដំណ ্লাই ខ្លួនខ្ពស់ណាស់ដំណ ্লাই អ្នកខ្លះបានលើកឡើងថាសំនាងគាត់គីឡូយកមិនសូវបានវាយញឹកញាប់គូតែឲ្យដំណ ্লাই ខ្លួនគាត់10លានរៀលតទៅទៀត ព earth... des ្រោះគាត់ត្រូវចំណាយពេលហាត់ច្រើនគត់គង់លើជីវភាពចូលបើអោយប៉ុណ្្នឹងយកទៅសង្គ្រោះជីវិតជីវភាពគាត់មិននឹងកើតស្ដាយណាស់គាត់មានសមត្ថភាពតែបែរជាគ្មានអ្នកណាមើលឃើញគាត់ទៅវិញតើអោយគុណខ្មែររីកចម្រើនយ៉ាងម៉េចនឹងរួចបើស�ត្វប៉ុនមិនចេះមើលកីឡាក៏ល្អឬមិនល្អផងអ្នកល្អមិនផ្ដាល់តម្លៃអោយឬលើកទឹកចិត្តទេតើរង់ថ្ងៃពួកគាត់ធ្វើស្អីវិញបានជាមើលមិនឃើញកីឡាដែលរស់នៅក្នុងការគ្រប់គ្រងរបស់ខ្លួនបែបនេះ ចំណែកអ្នកខ្លះទៀតបានផ្ដាល់ជាមតិប្រៀបធៀបជាមួយនឹងសង្វឿនស្រុកថៃថាបើខាងប្រទេសថៃវិញມັນថាយើងកីឡាករលំដាប់ណាទេពួកវាមិនឲ្យតម្លៃខ្លួនយើងលើសពួកវាដាច់ខាតមានតែក្រមវាគុណនឹង3គុណនឹង4មើលតែធឿនធេរាទៅដឹងហើយ វៃបានខ្សែក្រវាត់លំដាប់ប្រទេសថៃទាំងមូលតម្លៃបានតែពី500,000បាតចំណែកពួកវាវិញបានសបថថៃឡានមិនបាច់ឆ្ងល់អីចច្រើនទេមើលតែកីឡាករទេញនឹងដឹងហើយតើតែឲ្យតម្លៃខ្លួន600,000បាតទៅព្រមមកវៃនៅខ្មែរចំណែកឯងវិញយកកីឡាករដកដំលងមកប្រកួតក៏ឲ្យគេ1,000ដុល្លារទៅ2,000ដុល្លារដែរលឺតម្លៃខ្លួនកីឡាករលំដាប់ប្រទេសខ្លួនឯងទៅទៀតតើយកអ្វីកឹករល់ថ្ងៃនេះ សពវចៈថាក្រោយពីបដួលជើងខ្លាំងដែលជាម្ចាស់ខ្សែក្រវាត់ពីររបស់ថៃគឺកីឡាករសាមីបានឆេមេក ដែលជាកូនសះរបស់ស្ដេចប្រដាល់ថៃឲ្យសន្លប់នៅត្រឹមទឹកទី2នៅក្នុងកម្មវិធីក្រុតគុណខ្មែរនីខេតត្បូងឃុំកាលពីពេលថ្មីថ្មីនេះកីឡាករព្រំសំណាំងបានបង្កើតនៅប្រវត្តិសាស្ត្រឲ្យខ្លួនឯងដោយប្រភពប្រកួតចុងក្រោយរបស់រុគេរុគេមិនស្គាល់ពាក្យថាចាញ់នោះឡើយក្នុងនោះរុគេបានផ្ដួលដៃគូឲ្យសន្លប់រហូតដល់ប្រាំមួយដងខណៈដែលតម្លៃខ្លួនរបស់កីឡាករព្រំសំណាំងវិញគឺបានប្រហែល400ដុល្លារទៅ500ដុល្លារក្នុងមួយប្រកួតតែប៉ុណ្ណោះ